ចៅបយឬក៏បងប្អូនស្គាល់ថាអារ៉ាបយបាទចាំមើលរឿងសុភ័ណ្ឌមួយម្ដងព្រោះថាមុននេះមកតែរឿងសុភ័ណ្ឌគាត់បោះបោះបញ្ចង់ឲ្យធុនចន្ទៈច្រើនណាស់ដែរបាទក្នុងនាមជាមិត្តរួមជាតិបាទអ្នកស្នងគុណខ្មែរដូចគ្នាតែយ៉ាងណាធុនចន្ទៈក៏តស៊ូបាទចាញ់ផុតផ្លាយទេដល់ទឹកទី1ទោះបីជាធ្លាប់ជួបគ្នាក៏មិនទាន់ចូលមកប្រើប្រៅដែរបាននៅស្គៀបស្ទង់មើលគ្នាតើកែចំណុចណាខ្លះនៅប្រហែលចំណុចណាខ្លះបាទកាន់តែជួបគ្នាគឺកាន់តែប្រយ័ត្នព្រោះថាសិក្សាពីក្បាច់បាទទៅវិញទៅមកបាទស្ដាប់មួយរបស់ប៊ូងិនរឿងតាផាន់តើធ្វើមកតាំងឲ្យញឹមញែមដែរអេបាទបាយគ្នាប្រហែលអាទិត្យមកវិញនឹងជើងនៅស្រាលដែរគាត់មួយទៀតទៅបាត់ដៃស្ដាប់របស់រឿងតាផាន់អត់អីទេដៃដូរជាមួយនឹងជើងគាត់ស្ដាប់របស់រឿងតាផាន់នឹកអីឆ្វេងទៅមួយទៀតបាទម្ដាយឆ្វេងចាំបាញ់ច្រឡំបាទម្ដាយស្ដាប់បើថាដៃស៊ីនរបស់រឿងតាផាន់ឆ្វេងទេអធិស្ឋានបាទតាត់ស្ដាំបាទតាត់ស្ដាំរបស់ប៊ូងិនគាត់មកទៀតចាប់បានដាក់ម្ដាយឆ្វេងទៅវិញគាត់ឆ្វេងរបស់រឿងសភ័នហៅខាងក្រោមមួយតាត់ស្ដាំសងឲ្យប៊ូងិនចាំមើលដាក់ព្រឹតបែកគ្នាប្រហែលថ្ងៃប្រហែលអាទិត្យមកវិញយ៉ាងម៉េចដែរធន់អត់រឿងសភ័នណាមិនតន់ធន់ប្រហែលទេគាត់មកចាប់ជើងបានមួយជើងឆ្វេងរបស់រឿងសភ័នកិច្ចពីប៊ូងិនកិច្ចរហូតដល់ដាក់ខ្លួនហ្នឹងកហ្នឹងចេញពីខ្សែសង្វៀនតែមិនកិច្ចឲ្យចេញទេអាចនឹងចូលចឹងកឲ្យធ្ងន់តាមមួយជើងស្នាមរបស់ប៊ូងិនទាត់បោះមួយទៀតចាប់បានខោអាចឆ្វេងមួយរឿងតភ័ណ្ឌខោហ្នឹងខោរត់ធៀមព្រោះតែធៀមមិនឆាប់ត្រឡប់ញយឆ្វេងមកចូលពោះទឹកប៊ូងិនក៏ដើរធ្វើមិនដឹងដែរតោះឆ្វេងកិច្ចផត់ដាក់មួយដូចជាមិនសូវសៀបស្ទង់គ្នាប្រហែលទេបាទអានោះមិនតាន់បុកខ្លាំងតោះស្ដាំបប៊ូងិនតោះឆ្វេងសងបាទរឿងសុភ័ណ្ឌតោះទៅតោះទៅវិញទៀតតោះទៅទៀតតោះទៅវិញទៀតតោះស្ដាំរបស់ប៊ូងិនទៀតតាល់គាត់ចោលចូលវៃឆ្វេងរបស់សុភ័ណ្ឌបោះជង្គង់មកចាក់បាត់ទុកកែអីរបស់រឿងសុភ័ណ្ឌប៊ូងិនងុះក្បាលថាអត់អីទេមានទៅមានមកចូលទៅទុកកែកែយវិញចាប់ទឹកទី1ខារបើបាទចែករង្វាន់ចាប់ពីឆ្នាំ2019តទៅបាទគឺរង្វាន់ធំជាងមុនបាទគឺទឹកប្រាក់100លានរៀលគឺឡើងដល់60រង្វាន់ហើយបាទម៉ូតូបាទហុងដាធៀបក៏60គ្រឿងបាទទូរស័ព្ទអាយហ្វូនក៏60គ្រឿងខារបើរាប់លានកំពុងទៀតទឹកទី2ការបញ្ជួបគ្នាលើកទី1រឿងសុភ័ណ្ឌវាយឲ្យប៊ូងឿនរាប់2ដងតែប៊ូងិននៅតែតស៊ូបានរហូតចាប់ពេញ5ទឹកចាំមើលថ្ងៃនេះចាក់ឆ្វេងមកទាត់ស្ដាំថែមមួយទៀតរបស់ប៊ូងិនទាត់ឆ្វេងរបស់រឿងសាផនទាត់ស្ដាំផុតតែទាត់ឆ្វេងសងឲ្យបែកដល់របស់រឿងសាផនត្រង់នេះរត់ទាត់ស្ដាប់មកចាប់បានបៃឆ្វេងរបស់រឿងសុភ័ណ្ឌឆ្វេងតទៀតបោះចង្គង់ទៅរុញផ្អឹបនឹងខ្សែសង្វៀនធ្វើឲ្យគេបង្កើតលោកទេសរិនញ៉ៃគួរជាបន្តទាត់ឆ្វេងរបស់រឿងសុភ័ណ្ឌទាត់ឆ្វេងបន្តិចទាត់ស្ដាំសងណែរឿងសុភ័ណ្ឌទៀបជើងមកគាត់ទាត់ដល់លើបាយស្ដាប់ផុតឆ្វេងរបស់រឿងសុភ័ណ្ឌដោដៃបន្តនីដោដៃគឺអត់ទាន់រឿងសុភ័ណ្ឌអញ្ចឹងហ្មងទាត់ឆ្វេងរបស់រឿងសុភ័ណ្ឌបាយឆ្វេងថែមមួយទៀតទាត់របស់ពូគាត់ឯងបាយកែមួយទៀតទៅលើរឿងសុភ័ណ្ឌងុកចូលមកទាត់ឆ្វេងរបស់រឿងសុភ័ណ្ឌទាត់ស្ដាំឆ្វេងស្ដាំរឿងសុភ័ណ្ឌចូលមកទាត់ស្ដាំរបស់ប៊ូងឿន
ឆ្វេងរបស់រឿងសុភ័ណ្ឌចូលពួតទឹកអាយ៉ាចុកហើយឆ្វេងមួយទៀតឆ្វេងបកាយទៅកាយរបស់ប៊ូងឿនឆ្វេងរបស់រឿងសុភ័ណ្ឌទាត់ឆ្វេងតែមួយទៀតទាត់ស្ដាប់របស់ប៊ូងឿនឆ្វេងរបស់រឿងសុភ័ណ្ឌបោះជង្គង់ឆ្វេងរឿងសុភ័ណ្ឌពួតទឹកឆ្វេងកិច្ចផុតអាយ៉ាចូលទៀតទាត់ជង្គង់អាដាក់គួបទាត់ជង្គង់ដាក់ទៀតវិញបងអត់ក៏ដោកែងមកច្រើនដែរបើស្រាវចំនួនរឿងសុភ័ណ្ឌដែរពេលដល់គេផាត់ទាត់តាមសងបីដល់ពូកើតរឿងសុភ័ណ្ឌដល់ហើយគឺពួតទឹកពេលរបស់រឿងសុភ័ណ្ឌខោអាក្រោមបាយខាងលើកែងមកវិញទៀតឆ្វេងទៀតរុញអត់នឹងកែងសងវាសិនតាមទៀតបក់ចង្គង់ពីពូកើតរឿងសុភ័ណ្ឌបីកែងផាត់តាមមកទៀតទាត់ឆ្វេងទៅទាត់ឆ្វេងតាមមកទៀតទាត់ស្លាប់សងឆ្វេងរបស់រឿងសុភ័ណ្ឌកែងជុចទៅមួយទៀតតាមមកវិញតាមមកវិញបោះជង្គង់របស់ប៊ូងឿនកែងបោះជង្គង់ឆ្វេងរបស់ប៊ូងឿនចាប់ទឹកទី2អេជីតាន់បាទគឺចាប់ដើមលុយសុទ្ធ100លានរៀលបាទ20រង្វាន់ពីការឡើងដល់50រង្វាន់និងបតោក៏កើនឡើងពី20គ្រឿងដល់50គ្រឿងទូរស័ព្ទដៃហ្វូនក៏កើនឡើងពី20ដល់10ហើយយកបន្ទូស្នាទឹកទី3រឿងសុភ័ណ្ឌកាយនេះគឺតែឆ្វេងមកគាត់ចេញច្រើនចេញទៅលើពោះទឹករបស់ប៊ូងឿនប៊ូងឿនក៏ព្យាយាមតាត់តាត់ផាត់តាត់ឆ្វេងសោទៅវិញបើជើងបើជើងនេះគឺមើលទៅគឺបាទឆ្វិចឆ្វិចតែម្ដងទៅត្រឹងតិចតិចតែតាំងពីបើអត់ចេញអត់ចេញដូចគ្នាតែតាមានទៅមានមកហើយនេះឆ្វេងមួយផត់អត់ទាន់ដល់ទេមកវិញទៀតគាត់ស្ដាំគាត់ឆ្វេងគាត់ស្ដាំចាប់បានឆ្វេងស្ដាំរបស់រឿងសុភ័ណ្ឌចូលពោះទឹកដាច់ពេលបោះមួយដៃនេះបាទបាំងបាក់បញ្ឈរភ្នែកតែម្ដងវ៉ោបាទនេះចង់ញុំតិចតិចទៀតអូយបាទមួយដៃបីធ្ងន់មែនតើបោះនេះគឺចូលធ្ងន់ណាស់ធ្ងន់ណាស់បាទឡៅគូគាត់មើលទៅអត់ទាត់ដល់ខ្លួនទេបាទទូស្នាមដល់ទៀតត្រង់នេះគាត់ផត់ហើយក៏ពួកមកកែងបាទកែងនឹងចូលកញ្ចប់មាត់តែម្ដងបាំងបញ្ឈរព្រែកមុនណាស់បាទមួយកែងនេះពួកមកចូលអាកទុយនឹងបាំងនឹងគូចូលពេញហ្មងបាទបញ្ឈរព្រែកបាទក្រុមតាបានខ្សែសង្វៀនបាទទប់បាទទៅលើប៊ូងឿនផងបាទបើសិនជាដួលទៅលើខ្លាកាប់តាមពីអាចនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរមែនទែនបាទកាបកនេះគឺអបាញ់មិញគឺពូងឿនគាត់តាប្រហែលដែរព្រោះថារឿងសុភ័ណ្ឌគាត់ទាត់បើយ៉ាងមិនដែរបងប្អូនសូមសំឡេងគាំទ្រដល់កីឡាកររឿងសុភ័ណ្ឌមួយបងមើលបាទតាមរយៈការផ្ដួលដៃគូតស៊ូឲ្យសន្លប់ក្នុងទឹកទី3ជ័យជំនះបាល់ទៅលើកលាករឿងសុភ័ណ្ឌខ្ញុំបាទក៏សូមគោរពអញ្ជើញតំណាងក្រុមហ៊ុនពេជ្រពេលកំឡុងខារ៉ាបាវបាទធ្វើការប្រគល់ជូនរង្វាន់មកជាទឹកប្រាក់1លានរៀលបាទដល់កីឡាករកម្ពុជារបស់យើងផងដែរជូនដល់កីឡាកររឿងសុភ័ណ្ឌបាទដែលបានបញ្ចប់ការប្រកួតត្រឹមទឹកទី3បាទហើយនៅតែថែរក្សាកំណត់ត្រាឈ្នះរបស់ខ្លួនបាទទៅលើកីឡាករថៃអបាញ់មិញបាទ